ដោយថាមានការចង្អុលបង្ហាញពីអាយដាមអភិបាលខេត្តនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយដាមខុយដាពាក់ព័ន្ធការបំរើសេវារដ្ឋបាលជូនប្រជាពលរដ្ឋឲ្យគ្រប់តាមឋានានុក្រមទាំងអស់ហើយដោយថាខ្ញុំបាទទួលជួយសម្របសម្រួលការកែសម្បត្តិអត្រានគរដ្ឋានរបស់ប្រជាពលរដ្ឋនេះគឺសូមបញ្ជាក់ថាឥឡូវហ្នឹងគឺបានមានកិច្ចចង្អុលបង្ហាញគឺយើងបានបង្កើតក្រុមការងារពាក់ព័ន្ធនឹងឃុំស្រុកតំណាក់តំណងទទួលពាក្យរបស់ប្រជាពលរដ្ឋដែលលោកមានការខ្វះខាតដោយថាត្រូវការកែសម្បត្តិកណ្ដាលអត្រានគរដ្ឋានខុសឈ្មោះខុសអីចឹងទៅពាក់ព័ន្ធអត្តសញ្ញាណប័ណ្ណអីទាំងអស់ហ្នឹងទៅគឺមានក្រុមការងារទទួលពាក់ព័ន្ធនឹងឃុំដើម្បីរៀបចំឯកសារនតិវិធីយកមកស្រុកដែលពាក់ព័ន្ធមកដល់ខេត្តបើពាក់ព័ន្ធនឹងខាងមន្ត្រីជំនាញតុលាការយើងនឹងជួយសម្របសម្រួលដើម្បីរៀបចំឯកសារដើម្បីបញ្ជូនទៅមន្ត្រីជំនាញឲ្យបានងាយស្រួលនឹងដើម្បីកែសម្បត្តិអត្រាគុណឋានបានជូនជាប្រវត្តិដើម្បីយកទៅបំរើជីវភាពដើម្បីចង់ទៅធ្វើការដាក់ពាក្យធ្វើការឲ្យបានងាយស្រួលបំផុតហើយពាក់ព័ន្ធនឹងការរៀបចំឯកសារពាក់ព័ន្ធសូមបញ្ជាក់ថាពាក់ព័ន្ធនឹងឯកសារដែលយកឯកសារមកជូនគាត់ទៅនេះជូនគាត់ទៅនោះដែលពាក់ព័ន្ធដើម្បីបង្រ្គប់ឯកសារដល់មន្ត្រីជំនាញគឺយើងមានក្រុមការងារជួយសម្របសម្រួលពាក់ព័ន្ធតាំងពីថាបងប្អូនដែលជាប្រវត្តិលោកដែលអត់មានធនធានខ្វះខាតធ្វើដំណើរមកគឺអាចតាក់ទងមកក្រុមការងារយើងបានដើម្បីយើងសម្រួលជួយជាថវិកាឬក៏ឲ្យសាំងដើម្បីជួយបំរើសេវារដ្ឋបាលគាត់ជួនឲ្យគាត់ដើម្បីឲ្យគាត់ងាយស្រួលក្នុងការធ្វើអាកែប្រែនឹងសម្បត្តិអត្រាអនខូនឋានឬក៏សម្បត្តិកម្លាតនេះបាទសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកម្មផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ